បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតតាក់ទងទៅនឹងរបៀប select នៅក្នុង Excel មេរៀននេះគឺសំខាន់មែនទែនដែលជួយឲ្យអ្នកទាំងអស់គ្នាអាចធ្វើការ select ដោយប្រើបច្ចេកទេសពីរទី1 select ដោយប្រើប្រាស់ mouse និង select ដោយប្រើប្រាស់ក្តារចុចមានប្រើប្រាស់ keyboard អញ្ចឹងយើងដឹងហើយ mouse គឺយើងនៅក្នុង Excel គឺមានលក្ខណៈដូចជាសញ្ញាបូកអញ្ចឹងដូចយើងបានឃើញក្នុងរូបនេះអញ្ចឹងដើម្បី select ប្រើ mouse បានគឺយើងប្រើ mouse ខាងឆ្វេងដៃបាទហើយយើងសង្កត់ឲ្យជាប់ត្រង់ចំណុចចាប់ផ្ដើមណាមួយអូសមកនៅចំណុចណាមួយទៀតដែលយើងចង់បានបាទអញ្ចឹងយើងមើលនៅទីនេះយើងឃើញហើយយើង select mouse ណាយើងអាច select ពីឆ្វេងទៅស្ដាំឬក៏ពីស្ដាំមកឆ្វេងឬក៏ពីឆ្វេងមកលើឬក៏ពីលើទៅក្រោមឬក៏ពីក្រោមឡើងទៅលើបានដូចចិត្តណាអញ្ចឹងនៅទីនេះយើងប្រើ mouse អញ្ចឹងយើងអាចមើលបានណានេះអានេះគឺមកហៅថា select ពីលើចុះមកក្រោមបាទអញ្ចឹងដល់ពេលខ្ញុំចង់ឈប់ select គឺខ្ញុំយក mouse ចុចកន្លែងតនេណាមួយចោលទៅយើងឈប់ select ហើយបើយើងចង់ select ពីលើពីក្រោមទៅលើគឺយើង select របៀបអញ្ចឹងបាទបើយើងចង់ select ពីឆ្វេងទៅស្ដាំយើង select អញ្ចឹងមកបាទបើយើងចង់ select ពីស្ដាំមកឆ្វេងគឺយើងទាញវារបៀបអញ្ចឹងមកណាបើយើងចង់ select ម្ដងច្រើនធ្វើម៉េចគឺយើង select ពីលើចុះមកក្រោមហើយយើងអូសចុះមកក្រោមមកតាមចលនានៃចង្វាក់ដែលយើងចង់បានណាអានឹងតកតូនទៅនឹងការ select ដោយប្រើប្រាស់ mouse ដែលយើងអាចប្រើបានណាអញ្ចឹងនៅទីនេះការ select គឺมันអនុញ្ញាតឲ្យយើងចុចចូលទៅក្នុងកាឡាហើយវាយអក្សរយើង select ទេណាអញ្ចឹងនៅទីហ្នឹងយើងអាច select បាននេះណាកាលណាយើងវាយអក្សរចូលហើយយើងចង់ select លើកាឡារបស់យើងអត់បានទេកាលណាយើងវាយអក្សរគឺមានន័យថាយើងអាចបានតែ select អក្សរទេនៅក្នុងហ្នឹងតែយើងមិនអាច select កាឡាបានទេណាត្រូវយល់ឲ្យច្បាស់ណាអញ្ចឹង select អក្សរគឺធ្វើម៉េច double click ក្នុងប្រឡោះហ្នឹងទៅហើយយើងវាយអក្សរឬក៏យ៉ាងណាមួយយើងអាច select លើអក្សររបស់យើងបានដែរអញ្ចឹងយើងអាចធ្វើការកែគុណទៅលើអក្សររបស់យើងបានទៀតអញ្ចឹងអាហ្នឹងគេហៅថា select លើអក្សរណាហើយចំពោះ select កាឡាគឺធ្វើម៉េចយើងអត់មានដាក់ mouse បញ្ចូលទៅក្នុងទីតាំងដើម្បីវាយអក្សរទេគឺយើងដាក់ក្រៅធម្មតាសង្កត់អូសមកណាទៅតាមចលនាដែលយើងចង់បានឬក៏ select ទីតាំងណាមួយនេះតកតូនទៅនឹងការប្រើប្រាស់ mouse អញ្ចឹងមួយទៀតចំណុចចុងក្រោយគឺប្រើក្តារចុចតើធ្វើដូចម្តេចដើម្បី select ទៅប្រើប្រាស់ក្តារចុចបានណាពេលខ្លះយើងត្រូវការប្រើប្រាស់ក្តារចុចដែរក្នុងការធ្វើការងារ select ក្នុងការរចនាអីមួយអញ្ចឹងណាអញ្ចឹងចាត់ទុកថានេះជាក្តារចុចរបស់ខ្ញុំបាទអញ្ចឹងអ្នកទាំងអស់គ្នាបានឃើញហើយជាក្តារចុចរបស់ខ្ញុំបាទអញ្ចឹងដើម្បីយើង select ដោយប្រើប្រាស់ក្តារចុចបានអ្នកទាំងអស់គ្នាត្រូវប្រើក្របចុចមួយឈ្មោះថា shift នេះ shift ហើយនឹងសញ្ញាព្រួយនេះយើងអាចឃើញសញ្ញាព្រួយនៅទីនេះបាននេះមានព្រួយខាងលើខាងក្រោមមាននៅខាងឆ្វេងនិងខាងស្ដាំដៃអញ្ចឹងព្រួយនេះគឺត្រូវប្រើអបជាមួយនឹងក្របចុចមួយឈ្មោះថា shift នឹងអញ្ចឹង shift វាមានសងខាងអញ្ចឹងយើងអាចធ្វើការ select shift មួយណាក៏បានដែរឲ្យតែយើងពេញចិត្តណាអញ្ចឹងជាទូទៅក្នុងការ select ដូចគ្នាយើងត្រូវជ្រើសទីតាំងដែលយើងចង់ធ្វើការ selection ជាមុនឧទាហរណ៍យើងដាក់ mouse កន្លែងណាដាក់យើងដាក់ mouse កន្លែងណាដាក់ទៅសាច់ចិត្តរបស់យើងទេបន្ទាប់មកយើងចុច shift ឲ្យជាប់អញ្ចឹងកាលណាយើងចុច shift ហើយយើងអាចយក mouse យើង select ទៅខាងមុខឧទាហរណ៍ខ្ញុំចុចចេះមានន័យថាខ្ញុំចង់ select ទៅខាងមុខណាខ្ញុំចង់ថយមកវិញយើងចុចក្របព្រួយមកថយមកប៉ុន្តែយើងត្រូវសង្កត់ shift នេះឲ្យជាប់បាទយើងថយវិញហើយណាយើងចង់ទៅមុខវិញយើងចង់ចុះមកក្រោមយើងចុចចុះមកក្រោមមកបាទយើងចង់ទៅម្ដងច្រើនរបៀបហ្នឹងគឺយើង select របៀបប្រើក្តារចុចហើយយើងប្រើសញ្ញាព្រួយអបជាមួយនឹង shift ណាយើងត្រូវចុច shift ឲ្យជាប់ហើយបាទយើងចុចសញ្ញាព្រួយណានេះឃើញទេយើងអាច select ទៅបានយើងចង់ថយមកវិញឬក៏យើងយ៉ាងណាមួយយើងអាចចុចមកបានណាបើយើងចង់ចុះមកក្រោមឧទាហរណ៍នេះខ្ញុំចង់ចុះមកក្រោមឧទាហរណ៍ណាបាទដាក់ទៅលើបាទអញ្ចឹងយើងចុចចុះមកក្រោមមកបាទនេះហ៎យើងអាចប្រើក្តារចុចបានដើម្បីធ្វើការ select អញ្ចឹងជាក់ស្ដែងគឺយើងប្រើក្តារចុចបានក្នុងការ select ណាដោយប្រើប្រាស់ក្តារចុចអញ្ចឹង select មាន2ធំទី1 select ដោយប្រើប្រាស់ mouse និង select ដោយប្រើប្រាស់ក្តារចុចណាអញ្ចឹងក្តារចុចគឺយើងត្រូវប្រើ shift បូកនឹងក្របព្រួយដែលយើងចង់ឲ្យបញ្ជាឲ្យវា select ចាប់ពីចំណុចណាទៅណាអញ្ចឹងព្រួយទៅមុខគឺ select ទៅមុខព្រួយមកក្រោយគឺ select មកក្រោយព្រួយទៅលើ select ទៅលើព្រួយចុះក្រោម select មកខាងក្រោមអញ្ចឹងកន្លែងហ្នឹងគឺតាក់ទងទៅនឹងការ select
មួយទៀតតកតូនទៅនឹងការ select ច្បិចមានតែ select មួយកដប់ណា select កន្លែងនេះមួយកដប់កន្លែងនេះមួយកដប់អញ្ចឹងកន្លែងនេះយើងអាចប្រើម៉ៅក៏បានឬក៏ប្រើក្តារចុចក៏បានដែរក្នុងការ select វាណាជាទូទៅគេប្រើម៉ៅច្រើនជាងការ select មួយកដប់ណាអញ្ចឹងដើម្បី select មួយកដប់តើយើងធ្វើដូចម្ដេចណាអញ្ចឹងជាដំបូងយើងត្រូវ select កន្លែងណាមួយសិនឧទាហរណ៍ខ្ញុំចង់បានមួយកដប់កន្លែងនេះឧទាហរណ៍ណានេះ select កន្លែងកដប់ហ្នឹងបាទយើងត្រូវចុច control ឲ្យជាប់នេះណាចុច control ឲ្យជាប់មានន័យថាយើងចាប់ទុកហើយកន្លែងហ្នឹងអញ្ចឹងយើងចង់មក select កន្លែងនេះមួយកដប់ទៀតឧទាហរណ៍មួយកដប់ទៀតនេះពីរកដប់ហើយបាទឬក៏យើងចុចយើងប្រឡែងម៉ៅទៅឬក៏យើងប្រឡែងcontrol របស់យើងទៅគឺកន្លែងហ្នឹងវាជាប់ select ហើយនេះមានន័យថាយើង select ពីរកដប់ហើយអញ្ចឹងយើងចង់ select មួយកដប់ទៀតធ្វើម៉េចយើងចុច control បន្ថែមទៀតទៅយើងយកម៉ៅមកអូសកន្លែងណាមួយផ្សេងទៀតទៅនេះឧទាហរណ៍ពីរកដប់ហើយអញ្ចឹងនៅទីនេះគឺយើងអាចធ្វើការ select ដោយប្រើប្រាស់mouse off ជាមួយនឹងគ្រាប់ចុចcontrol ដើម្បី select ជាលក្ខណៈកញ្ចុំឬក៏ដប់ឬក៏ select ច្បិចក៏បានដែរយើងនិយាយជាភាសាសាមញ្ញគឺ select ច្បិចណាអញ្ចឹងអាហ្នឹងអត្ថប្រយោជន៍របស់វាណាអញ្ចឹង select ច្បិចហ្នឹងគឺយើង select ដើម្បីគោលដៅយើងអាចយកវាហ្នឹងទៅប្រើក្នុងការដាក់ពណ៌ឬក៏ដាក់ទំហំអក្សរតែកន្លែងមួយហ្នឹងឯងក្នុងពេលតែមួយយើងចុចទៅវាទៅទាំងអស់ដោយមិនចាំបាច់ដើរដាក់ម្ដងមួយណាអញ្ចឹងឧទាហរណ៍ខ្ញុំ select ច្បិចប៉ុណ្្នឹងហើយយើងឃើញ3កដប់ហើយអញ្ចឹងយើងអាចគូសតារាងទៅណាក្នុងពេលតែមួយគឺវាមិនបានអីគេបានទីតាំង3ដែលមានកាឡាដែលយើងបាន select ហ្នឹងហើយយើងអាចចាក់ពណ៌បានទៀតឧទាហរណ៍ក្នុងនេះយើងចាក់ពណ៌ដូចគ្នាបាទឃើញទេអញ្ចឹងកន្លែងនេះយើង select ច្បិចហើយគេហៅថា select ច្បិចហ្នឹងគឺ select តាមកដប់ហ្នឹងគឺយើងប្រែប្រួលមិនគឺវាតាមគ្នាដោយសារវាជាប់ select ដែលយើងបានធ្វើនឹងតែម្ដងណាហ្នឹងហើយយើងអាចធ្វើការដាក់ពណ៌លឿងពណ៌បៃតងឬក៏ពណ៌អីទៅសាច់តែយើងឯណាបើយើងចង់ដោះវាវិញដូចគ្នាគឺដោះវាវិញធ្វើម៉េចដោះវាវិញអត់មានអីបាទទេ select លើវាដដែលចុច control ឲ្យជាប់តមកយកម៉ៅមកអូសកន្លែងណានេះមានតែ2កដប់ហើយអូកន្លែងនេះកដប់ទៀតអញ្ចឹងមានន័យថាយើង select 3កដប់ហើយយើងអាចធ្វើអញ្ចឹងបានហើយយើងដោះវាវិញទៅចូលកន្លែង border យើងពាក្យថា no border យើងដាក់ពណ៌យើងដូរយើងដាក់ piano filter មកអញ្ចឹងយើងដោះហើយអញ្ចឹងកន្លែងហ្នឹងគឺវានៅតែជាប់ select 3កដប់ហ្នឹងអញ្ចឹងចង់ឈប់ select យកមកចុចកន្លែងណាចោលទៅគឺយើងអាចធ្វើការងារបានដែរតើតូនទៅនឹងការ select ច្បិចណាអញ្ចឹងនៅទីនេះគឺប៉ុណ្ណឹងតើតូនទៅនឹងរបៀបនៃការ select ក្នុង Excel ណាអញ្ចឹងរបៀប select ក្នុង Excel យើងបាននិយាយមិញគឺមានការប្រើប្រាស់ម៉ៅនិងការប្រើប្រាស់ក្តារចុចណាអញ្ចឹងចំពោះការ select មានតែប៉ុណ្្នឹងទេអញ្ចឹងយើងអាចយកទៅមើលទៅដើម្បីជាបច្ចេកទេសក្នុងការប្រើប្រាស់កម្មវិធី Excel នេះបាទសូមអរគុណ